បាទអរគុណច្រើនឥឡូវនេះខ្ញុំបានផ្ដល់ជូននូវព័ត៌មានគឺតកតអំពីកម្មវិធី Battle of the Band ប្រកាសអ្នកឈ្នះរង្វាន់ជាផ្លូវការនៅក្នុងការប្រគំតន្ត្រីវគ្គផ្ដាច់ព្រ័ត្រកម្មវិធីជ្រើសក្រុមតន្ត្រីដែលកំពុងតែមានប្រជាប្រិយភាព Battle of the Band ដែលបានឈានដល់វគ្គផ្ដាច់ព្រ័ត្រនៅចុងសប្ដាហ៍នេះហើយដែលនៅក្នុងនោះមាន4ក្រុមដែលបានចូលរួមប្រគំប្រជែងវគ្គផ្ដាច់ព្រ័ត្រនៅទីក្រុងភ្នំពេញដែលក្រុមចម្រៀងកំពូលទាំង4មានដូចជា Bad Banger The First Hashtag Sweet Bang ដែលនៅក្នុងចំណោមនោះគឺក្រុមតំណាងជាយុភីហើយនឹងបន្តសហការជាមួយនឹងក្រុមតន្ត្រីក៏ដូចជាក្រុមហ៊ុនចែកខាត់នៅលើវិថីតន្ត្រីនៅក្នុងសកម្មភាពនានាដែលតាក់ទងអំពីយុវជនកម្មវិធី Battle of the Band Cambodia 2019គឺជាការប្រកួតទូទាំងប្រទេសដែលមានរយៈពេល4ខែដើម្បីស្វែងរកនូវក្រុមតន្ត្រីថ្មីដែលមានសមត្ថភាពចម្រុះថ្មីការប្រកួតប្រជែងនេះគឺទាក់ទាញក្រុមតន្ត្រីថ្មីៗជាច្រើនដែលក្រុមជ័យលាភីនៅទទួលបានជាមួយនឹងការចុះកុងត្រាក់ពីក្រុមហ៊ុន Stella Records រួមជាមួយនឹងទឹកប្រាក់ $2,500ទូរស័ព្ទ iPhone X1 គ្រឿងនិងប្រើប្រាស់អ៊ីនធឺណិតដែលខាតទៅឥតគិតថ្លៃរយៈពេល1ឆ្នាំនិងកុងត្រាក់3ខែដើម្បីបន្តសម្ដែងនៅហាងHot Record Coffee នៅទីក្រុងភ្នំពេញពីយុប្រតិបត្តិក្រុមហ៊ុន Stacker Look at Western និយាយថា Battle of the Band គឺជាការចាប់ផ្ដើមអំពីព្រឹត្តិការណ៍ដ៏ល្អដែលផ្សារភ្ជាប់គោលដៅរបស់ក្រុមហ៊ុនទៅនឹងការផ្ដោតទៅលើក្រុមយុវជនដើម្បីបង្កើតទំនាក់ទំនងនិងការចាប់អារម្មណ៍ក្រុមហ៊ុន Stacker គឺតែងតែគ្រប់គ្រងទៅដល់យុវជនដែលមានទេពកោសល្យគ្រប់វិស័យមិនថាដូចតន្ត្រីហ្គេមកំសាន្តសិល្បៈខ្សែភាពយន្តនិងរបាំបាទអរគុណច្រើនយើងកំពុងតែទន្ទឹងរង់ចាំថាតើក្រុមពិសេសទាំង4នឹងទទួលបានជាមួយនឹងជ័យលាភីលេខ1លេខ2លេខ3ឬក៏លេខ4អាស្រ័យទៅលើការប្រកួតប្រជែងក៏ដូចជាសមត្ថភាពផ្ទាល់របស់ពួកគាត់ប៉ុន្តែយ៉ាងណាមិញយើងក៏សូមជូនពរសម្រាប់អ្នកទាំងអស់គ្នាឲ្យទទួលបានជាមួយនឹងជ័យលាភីក៏ដូចជាដំណឹងល្អៗផងដែរបាទថាពិតជាពិសេសមែនទែនដោយដែលរិទ្ធសុនីបានជម្រាបជូនជាសម្រាប់អ្នកដែលបោះក្រុមជ័យលាភីដែលទទួលបាននៅជ័យលាភីលេខ1នោះគឺទទួលបានច្រើនមែនទែនដូចជាការចុះកងត្រាជាមួយនឹងក្រុមហ៊ុន Stella Record គឺទទួលបានទឹកប្រាក់ $2,500 ដុល្លារទូរស័ព្ទ iPhone X1 គ្រឿងហើយក៏មាននៃការប្រើប្រាស់អ៊ីនធឺណិតសេខារបស់ពេញមួយឆ្នាំតែម្ដងគាត់ពិតជាពិសេសមែនទែន